ជំរាបសួរក៏ដូចជាសួស្តីថ្ងៃនេះនាងខ្ញុំបានទៅផ្សារហើយឃើញថាបង្កងរបស់យើងគឺសសរល្អខ្លាំងមែនតើក៏នឹកឃើញថាចង់តង់ញ៉ាំបង្កងបើសិនបើបងប្អូនបានតាមដានទស្សនាវីដេអូរបស់នាងខ្ញុំថាមិនដឹងថាធ្វើម្ហូបអ្វីអាចមកធ្វើម្ហូបតង់ញ៉ាំបង្កងដូចជានាងខ្ញុំបានណាហើយការធ្វើតង់ញ៉ាំបង្កងផងដែរគឺនាងខ្ញុំដាក់ផ្សិតចំបើងបើសិនបើយើងដាក់ផ្សិតកងៅក៏ឆ្ងាញ់ដែរតែទៅតាមចំណង់ចំណូលចិត្តរបស់យើងម្នាក់ៗអញ្ចឹងណាដូចថានាងខ្ញុំចូលចិត្តផ្សិតចំបើងនាងខ្ញុំទិញផ្សិតចំបើងចំបាត់ដាក់ហើយនាងខ្ញុំហាន់វាជាចំណិតតូចៗបែបនេះហើយបើសិនមកបងប្អូនគិតថាផ្សិតកងៅវាឆ្ងាញ់ជាងបងប្អូនអាចទិញផ្សិតកងៅដាក់ក៏បានដែរបន្ទាប់ពីបានចិត្តផ្សិតហើយក៏នាងខ្ញុំបានចិត្តប៉េងប៉ោះដើម្បីដាក់វាឲ្យវាកាន់តែមានជាតិជូរឆ្ងាញ់ចេញពីប៉េងប៉ោះយើងអាចជ្រើសរើសយកប៉េងប៉ោះដែលមានទំហំតូចឬក៏ធំទៅតាមចំណង់ចំណូលចិត្តរបស់យើងម្នាក់ៗបានចំពោះខ្ទឹមបារាំងវិញគឺនាងខ្ញុំហាន់វាបែបតឹងបែបនេះហើយបើសិនបើបងប្អូនចង់ហាន់វាបណ្ដាក៏បានដែរហើយបើកលេចមកបង្កងយើងវិញបន្ទាប់ពីកាត់ព្រួយហើយគឺរាងធំដែរតាទិញមកពីផ្សារមើលទៅរាងតូចប៉ុន្តែនៅពេលដែលកាត់ព្រួយកាត់អីហើយធំល្មមដែរតាអាចញ៉ាំបានហើយរសជាតិវិញគឺផ្អែមតែម្ដងបង្កងរបស់យើងក៏បានលាងទឹករួចរាល់ហើយចំណែកបន្លែវិញគឺយើងបានចិតរួចរាល់ដែរកលេចមកមើលទឹកវិញគឺដាំពុះហើយនៅចាំតែដាក់បង្កងហើយនឹងគ្រឿងទេសចូលហើយនឹងបន្លែជាការស្រេចចឹងគ្រឿងទេសនោះគឺមិនមានអីច្រើនទេគឺមានតែម្សៅស៊ុបស្ករអំបិលប៊ីចេងទឹកត្រីទៅតាមចំណង់ចំណូលចិត្តរបស់បងម្នាក់ៗចឹងណាតែស្លហើយតង់គ្រឿងតង់ញ៉ាំដែលនាងខ្ញុំនេះមកស្លនោះគឺជាផលិតផលដែលខ្មែររបស់យើងនាំចូលក៏ប៉ុន្តែមិនមែននាំចូលពីប្រទេសផ្ទះលេខ2ទេចឹងហើយគឺយើងអាចយកមកស្លធ្វើជាតង់ញ៉ាំបានគ្រាន់តែវាមិនក្រហមដូចតង់ញ៉ាំផ្ទះលេខ2ចឹងណាតែរសជាតិវិញគឺអូយឆ្ងាញ់ខ្លាំងមែនតែនគឺជក់ចិត្តដល់អារម្មណ៍តែម្ដង